គោប្រចាំថ្ងៃជាការចាំបាច់បំផុតដើម្បីទ្រទ្រង់នៅរាងកាយឲ្យមានសុខភាពល្អនិងរឹងមាំឥឡូវនេះយើងមានទឹកដោះគោដ៏ពិសេសគឺទឹកដោះគោអាយុវែងវាជាទឹកដោះគោដំបូងដែលមានតែមួយគ្មានពីរសម្រាប់អាហារចិញ្ចឹមរាងកាយរបស់លោកអ្នកប្រចាំថ្ងៃដែលផ្សំឡើងដើម្បីទ្រទ្រង់សុខភាពនិងសុខុមាលភាពរបស់គ្រួសារលោកអ្នកតាំងពីកូនក្មេងរហូតដល់មនុស្សចាស់ទឹកដោះគោអាយុវែងគឺផ្សំឡើង28ធម្មពលប្រូតេអ៊ីនជាតិខ្លាញ់សរុបឆ្អែតកាបូអ៊ីដ្រាតកាល់ស្យូមជាតិសូដ្យូមផូស្វ័រម៉ាញ៉េស្យូមវីតាមីន C វីតាមីន B3 វីតាមីន E អាស៊ីតវីតាមីន B6 វីតាមីន B1 វីតាមីន B12 ចំណែកឯរីបូហ្វ្លេវីនវីតាមីន1ទឹកអាស៊ីតវីតាមីន D ហ្វ្លូលិកវីតាមីន B12 បូវីនទឹកដោះគោដំបូងអាល់ហ្វាលីពីតជាតិខ្លាញ់ទឹកដោះគោអាយុវែងជួយឲ្យមនុស្សវ័យចំណាស់មានសុខភាពល្អជួយដល់ភាពស៊ាំរារាំងនិងប្រឆាំងមេរោគដែលមកយាយីជាប្រចាំថ្ងៃ ជួយឲ្យអារម្មណ៍នឹងណជួយថែរក្សាឆ្អឹងនិងធ្មេញរឹងមាំជួយឲ្យកោសិកានិងសាច់ដុំរឹងមាំជួយដល់ដំណើរការជាតិសាសន៍នៃរាងកាយជួយដល់សុខភាពបំពង់អាហារនិងសម្រួលដល់ការរំលាយអាហារទឹកដោះគោអាយុវែងមានរួចជាស្រេចនៅសមាសភាពសំខាន់សំខាន់នៃទឹកដោះគោដំបូងដែលជាពពួកកត្តាលូតលាស់ផូស្វ័រលីពីតវាផ្ដល់ស្ទើរតែគ្រប់គ្រាន់នៅបរិមាណកាល់ស្យូមប្រចាំថ្ងៃរួមជាមួយនឹងវីតាមីនជាច្រើនទៀតដែលធ្វើឲ្យទឹកដោះគោអាយុវែងគុណភាពខ្ពស់បំផុតគ្មានពីរដំណឹងដ៏ល្អដំណឹងដ៏ល្អទឹកដោះគោអាយុវែងបានមកដល់ហើយប្រិយមិត្តពុកម៉ែបងប្អូនអាចមកជាវទឹកដោះគោអាយុវែងបាន នៅបណ្ដាសាខាក្រុមហ៊ុន Nature Goodness ទាំងអស់នៅរាជធានីភ្នំពេញទល់មុខប្រលានយន្តហោះពោធិ៍ចិនតុងផ្លូវមហាវិថីសហព័ន្ធរុស្ស៊ីផ្ទះលេខ A21 A23 ត្រង់ចំណតឡានក្រុងទី45ខ្សែទី3ទំនាក់ទំនងលេខទូរស័ព្ទ010 066 095 877 456 088 78 77 456ពិសាទឹកដោះគោមានសុខភាពល្អជារៀងរហូតទឹកដោះគោអាយុវែងនាំចូលពីប្រទេសញូហ្សេឡង់។